លោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកសង្គ្រោះជាតិប្រកាសបន្តធ្វើមហាបាតកម្មបើគ្មានគណៈកម្មការឯករាជ្យដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាថាបាតកម្មគណៈបកសង្គ្រោះជាតិធ្វើឡើងដើម្បីប្រយោជន៍បកខ្លួនតែប៉ុណ្ណោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងប្រកាសលទ្ធផលបោះឆ្នោតផ្លូវការនៅថ្ងៃស្អែកប្រជាជនបារាំង 68% ប្រឆាំងនឹងអន្តរាគមន៍យោធាបារាំងនៅសេរីអាមេរិកបញ្ជូនយានអវកាសគ្មានមនុស្សមួយគ្រឿងទៅកាន់ឋានព្រះច័ន្ទ RFIមហាបាតកម្មអហិង្សារៀបចំដោយគណៈបកសង្គ្រោះជាតិបានប្រព្រឹត្តទៅតាមការគ្រោងទុកដោយបានចាប់ផ្ដើមតាំងពីព្រឹកព្រលឹមថ្ងៃសៅរ៍នេះនិងបញ្ចប់ទៅវិញនៅម៉ោង 11:15 នាទីព្រឹកជាបាតកម្មអហិង្សានិងសន្តិវិធីដែលដឹកនាំផ្ទាល់ដោយលោកសំរងស៊ីនិងលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានមានប្រសាសន៍ទៅកាន់អ្នកគាំទ្ររបស់ខ្លួនថាប្រសិនបើពុំមានការបង្កើតគណៈកម្មការចម្រុះឯករាជ្យដើម្បីដោះស្រាយភាពមិនប្រក្រតីក្នុងការបោះឆ្នោតមុនពេលប្រកាសលទ្ធផលផ្លូវការទេគណៈបកសង្គ្រោះជាតិនឹងបន្តធ្វើមហាបាតកម្មអហិង្សាជាបន្តទៀតរហូតដល់មានដំណោះស្រាយប្រកបដោយយុត្តិធម៌ជូនប្រជាពលរដ្ឋម្ចាស់ឆ្នោតគឹមយុទ្ធនារាយការណ៍ជូនលោកអ្នកអំពីទស្សនវិជ្ជារួមនៃមហាបាតកម្មកាលពីព្រឹកមិញចូលមានសេរីភាពចូលមានការផ្លាស់ប្ដូរដូច្នេះនៅចំពោះមុខក្រុមបាតកោយ៉ាងច្រើនកកមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបានប្រកាសសុំការអនុម័តពីបាតកោម្ចាស់ឆ្នោតដើម្បីឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវពន្យាពេលប្រកាសលទ្ធផលនៃការបោះឆ្នោតដែលត្រូវប្រកាសនៅថ្ងៃអាទិត្យស្អែកនេះជាការពន្យាពេលប្រកាសលទ្ធផលដែលប្រធានគណៈបកប្រឆាំងរូបនេះអះអាងថាដើម្បីបង្កើតគណៈកម្មាធិការចម្រុះឯករាជ្យមួយធ្វើការស៊ើបអង្កេតនិងដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតក្នុងអាណត្តិទី5នេះប្រយោជន៍ដើម្បីប្រជាពលរដ្ឋម្ចាស់ឆ្នោតទទួលបានយុត្តិធម៌ពិតប្រាកដពីការបោះឆ្នោតនេះលោកសំរងស៊ីបានបញ្ជាក់ចំហយ៉ាងច្បាស់លាស់ទៅកាន់ក្រុមបាតុករថាគណៈបកសង្គ្រោះជាតិនឹងបន្តធ្វើមហាបាតុកម្មប្រសិនបើគោជបនៅតែរឹងទទឹងប្រកាសលទ្ធផលបោះឆ្នោតនោះប្រសិនបើពុំមានការបង្កើតគណៈកម្មការចម្រុះឯករាជ្យដើម្បីការស៊ើបអង្កេតនិងការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតនេះហើយគោជបនៅតែប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតនោះខ្ញុំប្រកាសណាទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសម្រេចចិត្តបន្តធ្វើមហាបាតកម្មអហិង្សាទូទាំងប្រទេសជាបន្តទៀតរហូតដល់មានដំណោះស្រាយប្រកបដោយយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរជាម្ចាស់ឆ្នោតជាគណៈកម្មាធិការឯករាជ្យដែលគណៈបកប្រឆាំងទទូចឲ្យបង្កើតឡើងដើម្បីស៊ើបអង្កេតនិងដោះស្រាយជុំវិញភាពមិនប្រក្រតីនៃការបោះឆ្នោតដោយមានសមាជិកចូលរួមពីគណៈបកធំទាំងពីរគឺគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាអង្គការសង្គមស៊ីវិលជាតិអន្តរជាតិព្រមទាំងអង្គការសហប្រជាជាតិផងដែរគួរបញ្ជាក់ថាក្រៅតែពីការប្រពៃធ្វើមហាបាតុកម្មតាមការគ្រោងទុកហើយគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីប្រកាសពីជំហរនៃមហាបាតុកម្មរបស់ខ្លួនជំទាស់ទៅនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដែលប្រកាសដោយគោជបនាពេលកន្លងមកនោះគួររំលឹកថាដោយការគ្រោងទុកមហាបាតុកម្មគណៈបកសង្គ្រោះជាតិបានចាប់ផ្ដើមតាំងពីម៉ោង 7 ព្រឹកថ្ងៃសៅរ៍នេះនៅឯទីលានប្រជាធិបតេយ្យក្បែរវត្តភ្នំក្នុងរាជធានីភ្នំពេញលោកសំរងស៊ីបានប្រកាសថាមានក្រុមបាតុករចូលរួមក្នុងមហាបាតុកម្មនេះចំនួនជាង 50,000 នាក់ខណៈដែលក្រុមអង្គការសង្គមស៊ីវិលដែលបានតាមដានអង្កេតមើលដំណើរការបាតុកម្មនេះបានអះអាងថាមានក្រុមបាតុករចូលរួមប្រហែល 30,000 នាក់ជាការកត់សម្គាល់បាតុករដែលចូលរួមមានកាន់បដាពាក្យស្លោកផ្កាឈូកទង់ជាតិកម្ពុជាទង់គណៈបកនិងនៅលើក្បាលបាតុករនីមួយៗមានជួតក្បាលដោយក្រណាត់ពណ៌លឿងជាមួយឃ្លាអក្សរខុសៗគ្នាក្នុងន័យទាមទារយុត្តិធម៌ក្នុងការបោះឆ្នោតចំណែកទស្សនវិជ្ជានៅខាងក្រៅបាតុកម្មជាការកត់សម្គាល់ទីក្រុងភ្នំពេញទាំងមូលមានសភាពស្ងប់ស្ងាត់ខុសពីធម្មតាហាងទំនិញធំៗតាមបណ្ដោយផ្លូវព្រះមុនីវង្សនិងឃ្លាំងលក់រថយន្តជាដើមត្រូវបានបិទទ្វារកងកម្លាំងសមត្ថកិច្ចត្រូវបានដាក់ពង្រាយនៅជុំវិញទីលានប្រជាធិបតេយ្យតែមិនបានបិទច្រកផ្លូវនោះទេយ៉ាងណាមហាបាតុកម្មអហិង្សាបានបញ្ចប់មុនគម្រោងមុនម៉ោង 12 ថ្ងៃត្រង់បន្ទាប់ពីប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានអានញត្តិសុំការអនុម័តពីបាតុករចូលរួមដើម្បីបន្តធ្វើបាតុកម្មនៅពេលបន្តទៀតក្រោយការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃអាទិត្យស្អែកនេះ
ក្នុងអំឡុងពេលអង្គុយធ្វើមហាបាតកម្មកាលពីព្រឹកមិញបាតកោគាំទ្រគណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់30នាក់បានដួលសន្លប់នេះបើតាមការអង្កេតរបស់អង្គការសង្គមស៊ីវិលបានបញ្ជាក់ប្រាប់បន្ថែមទៀតថាការដួលសន្លប់នេះបណ្ដាលមកពីអាកាសធាតុក្តៅក្រោយមហាបាតកម្មអហិង្សារបស់គណៈបកសង្គ្រោះជាតិប្រជារាស្ត្រខ្មែរដែលចូលរួមក្នុងមហាបាតកម្មថ្ងៃទី7កញ្ញាបានអនុម័តញត្តិមួយជាញត្តិធ្វើនៅថ្ងៃទី7កញ្ញានិងចុះហត្ថលេខាដោយតំណាងប្រជាពលរដ្ឋចូលរួមមហាបាតកម្មអហិង្សាចំនួន3រូបគឺលោកម៉ៅមុនីវ៉ាន់លោកគួយប៊ុនរឿននិងលោកហូវ៉ាន់ចំណុចពិសេសនៅក្នុងញត្តិគឺការសូមអន្តរាគមន៍ពីសំណាក់ព្រះមហាក្សត្រដើម្បីរកដំណោះស្រាយចំពោះភាពបំប្រក្រតីក្នុងការបោះឆ្នោតដោយឡែកក្រុមសារផ្សេងទៀតនៃញត្តិមិនមានចំណុចខុសប្លែកពីអ្វីដែលមេបកប្រឆាំងប្រកាសនៅក្នុងមហាបាតកម្មនោះទេក្នុងនោះរួមមានការទាមទារឲ្យបង្កើតគណៈកម្មការចម្រុះការបដិសេធមិនទទួលស្គាល់លទ្ធផលប្រកាសដោយកោជបមុនពេលបង្កើតគណៈកម្មការចម្រុះនិងការប្រកាសបន្តធ្វើបាតកម្មអហិង្សាទូទាំងប្រទេសរហូតដល់មានដំណោះស្រាយជាដើមបើទោះបីជាបានដឹងបានឮពីគម្រោងធ្វើមហាបាតកម្មបន្តរបស់គណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយក៏គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនៅតែអនុវត្តការងារទៅតាមប្រតិទិនរបស់ខ្លួនកោជបឲ្យដឹងនៅថ្ងៃនេះថាខ្លួននឹងប្រកាសលទ្ធផលផ្លូវការបែងចែកអាសនៈនិងការកំណត់បេក្ខជនជាប់ឆ្នោតនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៅថ្ងៃអាទិត្យទី8កញ្ញាស្អែកនេះការប្រកាសនឹងធ្វើឡើងតាមទូរទស្សន៍ជាតិកម្ពុជាវិទ្យុជាតិ FM 96 MHz និងវិទ្យុវត្តភ្នំ FM 105 MHz ដោយឡែកអង្គការក្រៅរដ្ឋាភិបាលនានាដែលឃ្លាំមើលដំណើរការប្រព្រឹត្តទៅនៃមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិបានរកឃើញថាភាពបំប្រក្រតីឬការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនោះគ្មានទេជាមួយគ្នានេះគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាមហាបាតកម្មបានប្រព្រឹត្តទៅដល់ចប់តែមានការរំខានតិចតួចដល់ពីអាជ្ញាធរដល់អ្នកចូលរួមខណៈដែលប៉ូលីសជាតិមើលឃើញថាមានករណីថ្នាក់តិចតួចបំផុតញឹមសុផលជូនព័ត៌មានពិស្ដាអង្គការសង្គមស៊ីវិលដែលបានបែងចែកគ្នាជាក្រុមតាមឃ្លាំមើលទីតាំងសំខាន់នៃព្រឹត្តិការណ៍មហាបាតុកម្មគណៈបកសង្គ្រោះជាតិនៅថ្ងៃសៅរ៍នេះមានការកត់សម្គាល់ថានៅតាមច្រកចេញចូលរាជធានីមួយចំនួនបានកកស្ទះដោយសារតែក្បួនរថយន្តដឹកប្រជាជនចូលមកភ្នំពេញត្រូវបានហាមឃាត់និងឆែកឆេររកអាវុធជាតិផ្ទុះលោកសួនប៊ុនស័ក្តិលេខាធិការប្រតិបត្តិគណៈកម្មការប្រព្រឹត្តកម្មអង្គការក្រៅរដ្ឋាភិបាលបានថ្លែងថាភាពមិនប្រក្រតីត្រូវបានគេរកឃើញថាសមត្ថកិច្ចបានសួរនាំប្រជាជនពីមូលហេតុផ្សេងតាក់ទងទៅនឹងការធ្វើដំណើរចូលទៅក្នុងរាជធានីភ្នំពេញទោះជាយ៉ាងនេះក្តីប្រជាជនមួយចំនួនបានព្យាយាមធ្វើដំណើរចូលទៅកាន់ទីលានប្រជាធិបតេយ្យតាមមធ្យោបាយផ្សេងទៀតដូចជាម៉ូតូនិងម៉ូតូកង់3ជាដើមជាមួយគ្នានេះក្រុមអង្គការសង្គមស៊ីវិលដែលបានប្រមូលផ្ដុំគ្នានៅទីស្នាក់ការកណ្ដាលនៅទីក្រុងភ្នំពេញបានហៅការសាកសួរនិងឆែកឆេរអាវុធជាតិផ្ទុះថាជារូបភាពធ្វើឲ្យរាំងស្ទះដល់សេរីភាពសម្ដែងមតិរបស់ប្រជាពលរដ្ឋនៅឯទីលានប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានសរុបព្រឹត្តិការណ៍ព្រឹកនេះថាបានប្រព្រឹត្តទៅដោយជោគជ័យតាមការគ្រោងទុកលាយឡំជាមួយនឹងការរំខានរបស់អាជ្ញាធរនៅតាមច្រកចូលទីក្រុងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះឲ្យដឹងទៀតថាមានប្រជាជនមួយចំនួនបានទៅដល់ទីលានធ្វើបាតុកម្មដោយយឺតយ៉ាវខ្លះទៀតមកដល់នៅពេលដែលកម្មវិធីបាតុកម្មអហិង្សាបានបញ្ចប់ហើយមួយចំនួនទៀតមិនចង់ប្រឈមនឹងសមត្ថកិច្ចក៏វិលត្រឡប់ទៅផ្ទះរបស់គេវិញនៅតាមខេត្តជាមួយគ្នានេះលោកគៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានថ្លែងនៅពេលបញ្ចប់បាតុកម្មអហិង្សាគណៈបកប្រឆាំងថាលោកមិនទាន់អាចវាយតម្លៃពីស្ថានភាពនេះបាននៅឡើយថាតើបាតុកម្មនេះគោរពទៅតាមកិច្ចព្រមព្រៀងគ្នាដែរឬយ៉ាងណានោះទេក៏ប៉ុន្តែលោកថាបាតុកម្មនេះប្រព្រឹត្តទៅតាមពេលវេលាកំណត់ហើយចំនួនអ្នកចូលរួមក៏សមស្របដែរតែបដិសេធមិនបញ្ជាក់ប្រាកដពីការប៉ាន់ប្រមាណរបស់អាជ្ញាធរនោះទេតាក់ទងទៅនឹងការចោទប្រកាន់ពីការរំខានរបស់អាជ្ញាធរទៅលើអ្នកចូលរួមក៏មិនមានអត្ថាធិប្បាយដែរដោយលោកគ្រាន់តែកត់សម្គាល់ថាមានករណីតិចតួចដែលអង្គការសិទ្ធិមនុស្សស្នើសុំអន្តរាគមន៍ពីលោកក្នុងករណីមួយនៅគល់ស្ពានឌីយ៉ុងផាត់ប៉ុណ្ណោះទោះជាយ៉ាងនេះក្តីមន្ត្រីអង្គការសិទ្ធិមនុស្សមើលឃើញថាពុំមានអំពើហិង្សាឬការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាមួយកើតឡើងឡើយតាមកិច្ចព្រមព្រៀងរវាងគណៈបកសង្គ្រោះជាតិនិងសមត្ថកិច្ចក្រុងភ្នំពេញក៏ដូចជាក្រសួងមហាផ្ទៃមហាបាតុកម្មអហិង្សារបស់គណៈបកសង្គ្រោះជាតិត្រូវបានអនុញ្ញាតឲ្យធ្វើចាប់ពីម៉ោង 7 ទៅដល់ម៉ោង 12 ថ្ងៃត្រង់ជាមួយនឹងការចូលរួមពីមនុស្សមិនលើសពី 10,000 នាក់ហើយក៏មិនឲ្យបោះទីតាំងនៅលើទីលានប្រជាធិបតេយ្យឬទីសាធារណៈដទៃទៀតឡើយទោះជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានហៅការចូលរួមដែលគេអះអាងថាច្រើនហួសកំណត់នេះគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋ
ចំពោះមន្ត្រីគណៈបកប្រជាជនកម្ពុជាវិញបាតកម្មគណៈបកសង្គ្រោះជាតិធ្វើឡើងដើម្បីបុគ្គលនិងបកផ្ទាល់ខ្លួនតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចបានហៅការធ្វើបាតកម្មនេះថាជាការផ្ដល់ផលចំណេញទៅដល់បុគ្គលគណៈបកសង្គ្រោះជាតិដែលមានជាអាចលោកសំរងស៊ីនិងលោកកឹមសុខាជាដើមលោកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតជំវិញបញ្ហានេះនៅក្នុងកម្មវិធីព័ត៌មានព្រឹកស្អែកជាបន្តទៀតយ៉ាងផ្ដាំព័ត៌មានអន្តរជាតិនៅអាមេរិកនៅយប់ថ្ងៃសុក្រម្សិលមិញនេះអង្គការ NASA របស់អាមេរិកបានបាញ់បញ្ជូនយានអវកាសគ្មានមនុស្សមួយគ្រឿងឈ្មោះថា Lade ឡើងទៅឋានព្រះច័ន្ទដើម្បីសិក្សាពីភាពអាថ៌កំបាំងនៃបរិយាកាសដ៏ស្រាលនៅឋានព្រះច័ន្ទបេសកកម្មយានអវកាសនេះធ្វើឡើងបន្ទាប់ពីអ្នកអវកាសអាមេរិកចុងក្រោយបង្អស់ជាច្រើនរូបបានចាក់ចេញពីឋានព្រះច័ន្ទកាលពី40ឆ្នាំមុនបេសកកម្មយានអវកាស Lade អាចនឹងជួយផ្ដល់ការយល់ដឹងពីវត្ថុផ្សេងៗនៃប្រព័ន្ធព្រះអាទិត្យដូចជាផ្កាយដូចជាអាចផ្កាយឬក៏ភពពុទ្ធផងដែរយើងស្ដាប់ព្រំសឿនសូលីណាយានអវកាសដែលអង្គការ NASA បានបញ្ជូនទៅឋានព្រះច័ន្ទកាលពីយប់ថ្ងៃសុក្រមានទំហំស្មើនឹងរថយន្តតូចមួយគឺមានទម្ងន់383គីឡូក្រាមមានទិសដៅសិក្សាពីបរិយាកាសឋានព្រះច័ន្ទគឺជាយានអវកាសគ្មានមនុស្សនៅមានឈ្មោះថាបរិយាកាសឋានព្រះច័ន្ទនិងអ្នករុករកធូលីនៃបរិស្ថានហៅកាត់ថា Ladeយានអវកាស Lade ត្រូវចំណាយពេល1ខែដើម្បីធ្វើដំណើរទៅដល់គន្លងឋានព្រះច័ន្ទ Lade នឹងប្រមូលយកទិន្នន័យនៃប្រព័ន្ធនិងធាតុផ្សំគីមីដែលមានក្នុងបរិយាកាសនៅឋានព្រះច័ន្ទកំហបបរិយាកាសនៅទីនោះគឺស្រាលខ្លាំងណាស់គិតទៅគឺមានត្រឹមតែកម្រិត1/100,000នៃកំហបផែនដីប៉ុណ្ណោះអាមេរិកចង់ដឹងថាតើកំទេចធូលីអាចនៅទើជាប់នៅទីនោះឬក៏ទើជាប់ក្បែរដីទីនោះដែរឬក៏យ៉ាងណាជាពិសេសទៅទៀតនោះកំទេចធូលីប្រហែលជាអាចជួយពន្យល់អ្នកវិទ្យាសាស្ត្រពីភាពអាថ៌កំបាំងនៃពន្លឺព្រឹមដែលអ្នកអវកាសកម្មវិធី Apollo ធ្លាប់បានសង្កេតឃើញក្នុងចន្លោះឆ្នាំ1969និងឆ្នាំ1972នៅជើងមេឃគឺមុនពេលថ្ងៃរះកាលពីឆ្នាំ2012អង្គការ NASA ក៏ធ្លាប់បានបញ្ជូនយានអវកាសភ្លោះ2គ្រឿងឈ្មោះថា Grail ទៅឋានព្រះច័ន្ទផងដែរដើម្បីស្វែងរកភាពអាថ៌កំបាំងនៅក្នុងឋានព្រះច័ន្ទនិងវាស់វែងដែនកម្លាំងស្រូបទាញនៅទីនោះអាមេរិកចង់សិក្សាពីបរិយាកាសឋានព្រះច័ន្ទឲ្យបានមុនបេសកកម្មរុករកផ្សេងទៀតដែលបេសកកម្មទាំងនោះអាចនឹងប៉ះពាល់បរិស្ថានដ៏ផុយស្រួយនៃឋានព្រះច័ន្ទយោងតាមអង្គការ NASA សូម្បីតែការចុះចតឧបករណ៍តូចមួយក៏អាចប៉ះពាល់ដល់ឋានព្រះច័ន្ទបានដែរកាលពីសប្តាហ៍មុនចិនបានប្រកាសថានឹងបញ្ជូនយានអវកាសខ្លួនទៅឋានព្រះច័ន្ទយ៉ាងយូរបំផុតចុងឆ្នាំ2014ដោយឡែកអំពីការបោះឆ្នោតនៅអូស្ត្រាលីនាយករដ្ឋមន្ត្រីមកពីគណៈបកពលករគឺលោក Kevin Rudd បានទទួលបរាជ័យក្នុងការបោះឆ្នោតឆ្នាំ2013នេះយ៉ាងធ្ងន់ធ្ងរហើយនៅថ្ងៃបោះឆ្នោតថ្ងៃសៅរ៍ទី7កញ្ញានេះជនជាតិអូស្ត្រាលីរាប់លាននាក់បានបោះឆ្នោតជូនលោក Tony Abbott ដែលជាដៃគូប្រជែងរបស់លោកនាយករដ្ឋមន្ត្រីតាមការប៉ាន់ស្មានបឋមគឺគណៈបកប្រឆាំងដែលជាអ្នកទទួលជ័យជំនះយ៉ាងភ្លុកទឹកភ្លុកដីលោកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតជុំវិញបញ្ហានេះនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលប៉ុន្មាននាទីខាងមុខប្រជាជនបារាំង 68% ប្រឆាំងដាច់ខាតទៅនឹងអន្តរាគមន៍យោធាបារាំងនៅប្រទេសសេរីនេះជាលទ្ធផលនៃការស្ទង់មតិមួយធ្វើឡើងដោយវិទ្យាស្ថានមតិសាធារណជនបារាំងដែលបានចុះផ្សាយនៅថ្ងៃសៅរ៍នេះក្នុងសារព័ត៌មានបារាំង Le Figaro ដោយឡែករដ្ឋាភិបាលបារាំងបានសម្រេចរងចាំលទ្ធផលស៊ើបអង្កេតនៃអង្គការសហប្រជាជាតិតាក់ទងនឹងការវាយប្រហារដោយអាវុធគីមីជាមុនសិនមុននឹងសម្រេចធ្វើអន្តរាគមន៍យោធានៅសេរីព្រំសឿនសូលីណារាយការណ៍សារព័ត៌មានបារាំង Le Figaro បានចុះផ្សាយនៅថ្ងៃសៅរ៍នេះនៅលទ្ធផលនៃការស្ទង់មតិធ្វើឡើងដោយវិទ្យាស្ថាន IFOP បារាំងដែលបានបង្ហាញថាប្រជាជនបារាំងភាគច្រើនគឺលើសពី2/3ទៅទៀតនោះបានជំទាស់ដាច់ខាតនឹងសកម្មភាពយោធាបារាំងនៅប្រទេសសេរីការស្ទង់មតិនេះអនុវត្តលើមនុស្សប្រមាណ972នាក់អាយុចាប់ពី18ឆ្នាំឡើងទៅឆ្លើយតបនឹងសំណួរថាករណីមានអន្តរាគមន៍នៅសេរីតើអ្នកយល់ស្របនឹងសកម្មភាពយោធាបារាំងដែរឬទេប្រជាជនបារាំង 68% បានឆ្លើយជំទាស់ដាច់ខាតក្នុងចំណោមអ្នកជំទាស់ទាំងនោះមានសកម្មជនមកពីបកឆ្វេងនិយមប្រមាណ 45% និងមកពីបកធ្លាប់កាន់អំណាចស្ដាំនិយម UMP ក្រោមអំណាចមុនរបស់លោក Sarkozy 75% ហើយ 77% ទៀតមកពីគណៈបកស្ដាំនិយមជ្រុល FN ទន្ទឹមនេះដែរប្រជាជនបារាំង 64% បង្ហាញមតិជំទាស់នឹងអន្តរាគមន៍យោធាជាលក្ខណៈអន្តរជាតិនៅសេរីដោយឡែកមុននឹងសម្រេចធ្វើអន្តរាគមន៍យោធានៅសេរីប្រធានាធិបតីបារាំង François Hollande បានសម្រេចថាបារាំងត្រូវរងចាំ
ចាំលទ្ធផលស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិតាក់ទងនឹងការវាយប្រហារដោយអាវុធគីមីនៅសេរីកាលពីថ្ងៃ21សីហាសិនលោកហូឡុងបន្ថែមថាពេលធ្វើអន្តរាគមន៍បារាំងនឹងវាយប្រហារតែទីកន្លែងយោធាសេរីតែប៉ុណ្ណោះដើម្បីជៀសវាងការចាប់ប្រកាន់ពីលោកអាសាតថាមានជនស៊ីវិលស្លាប់ដោយសារតែអន្តរាគមន៍យោធានេះសម្រាប់ធ្វើអន្តរាគមន៍យោធាឬក៏មិនធ្វើនោះបារាំងក៏កំពុងតែរងចាំការបោះឆ្នោតសម្រេចរបស់សភាអាមេរិកនៅថ្ងៃច័ន្ទទី9កញ្ញាខាងស្អែកនេះផងដែរនៅអេស៊ីបឯវិញអតីតប្រធានាធិបតីអេស៊ីបមូហាម៉េតម៉ុកស៊ីត្រូវបានរដ្ឋអាជ្ញាអេស៊ីបចាត់ប្រកាន់ពីបទជេរប្រមាថស្ថាប័នតុលាការកាលពីពេលដែលលោកនៅកាន់តំណែងជាប្រធានាធិបតីនៅឡើយក្រោយពីបទចាត់ប្រកាន់ថ្មីនេះអតីតប្រធានាធិបតីអេស៊ីបដែលត្រូវបានក្រុមយោធាទម្លាក់ពីអំណាចនឹងត្រូវប្រឈមនឹងការកាត់ទោសទាក់ទងពីបទជាប់ចោទញុះញង់ឲ្យមានអំពើហិង្សានិងឃាតកម្មជាបទចោទដែលទាក់ទងទៅនឹងព្រឹត្តិការណ៍ប៉ះទង្គិចគ្នាដល់មរណៈរវាងក្រុមអ្នកគាំទ្រនិងអ្នកប្រឆាំងរូបលោកដែលបានកើតឡើងនៅខែធ្នូឆ្នាំ2012វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញាក់ប្រចាំថ្ងៃដែលរៀបចំជូនដោយប៉ែនបូណាបានសម្ភាសលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយសេងឌីណាថ្ងៃនេះឌីណានឹងចូលខ្លួនមកផ្សាយបំភ្លឺអំពីការបោះឆ្នោតជាតិអូស្ត្រាលីបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់សឿនវឌ្ឍនាដែលនឹងជម្រាបជូនលោកអ្នកអំពីការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងមហាបាតុកម្មរបស់គណៈបកសង្គ្រោះជាតិកាលពីព្រឹកមិញនិងនឹងចូលបញ្ចប់គឺជានីតិសិក្សាភាសាបារាំងថ្ងៃនេះយើងឈានចូលដល់មេរៀនទី13ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់គណៈកម្មាធិការនេះបានដាក់ពង្រាយអ្នកសង្កេតការជិត200នាក់ដើម្បីតាមដានដំណើរការមហាបាតុកម្មរបស់គណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃសៅរ៍នេះលោកសួនប៊ុនស័កបានវិតម្លៃថាដំណើរការបាតុកម្មនេះប្រព្រឹត្តទៅក្នុងបរិយាកាសល្អដែលអាចទទួលយកបានប៉ុន្តែអាជ្ញាធរតាមច្រកផ្លូវចូលរាជធានីបានធ្វើឲ្យក្រុមបាតុករមួយចំនួនយឺតយ៉ាវដោយសារតែការឆែកឆេរយ៉ាងណាក៏ដោយមហាបាតុកម្មនេះអាចមានឥទ្ធិពលទៅលើមេដឹកនាំសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងប៉ែនបូណានិងលោកសួនប៊ុនស័កដូចតទៅខ្ញុំសូមជម្រាបសួរលោកសួនប៊ុនស័កបាទសូមជម្រាបសួរបាទអរគុណដែលលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFI ដោយផ្ទាល់ដើម្បីធ្វើជាវាគ្មិនក្នុងនេតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងសម្រាប់ពេលនេះដូចជាលោកបានជ្រាបស្រាប់ហើយថាគណៈបក្សសង្គ្រោះជាតិបានរៀបចំមហាបាតុកម្មមួយនៅទីលានប្រជាធិបតេយ្យកាលពីព្រឹកមិញហ្នឹងនេះជាមហាបាតុកម្មលើកដំបូងហើយចាប់តាំងពីក្រោយការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5មកលោកប៊ុនស័កគណៈកម្មាធិការប្រព្រឹត្តកម្មហៅកាត់ថាច្រាក់ហ្នឹងបានដាក់ពង្រាយអ្នកសង្កេតការជាច្រើនដើម្បីតាមមើលដំណើរការនៃមហាបាតុកម្មនេះក្នុងនាមលោកជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការនេះខ្ញុំសូមអញ្ជើញលោកជាបឋមនឹងផ្ដល់ការវាយតម្លៃទូទៅជាមុនសិនអំពីដំណើរការប្រព្រឹត្តទៅនៃបាតុកម្មកាលពីព្រឹកមិញនេះតើបានប្រព្រឹត្តទៅក្នុងបរិយាកាសបែបណាបាទសូមអរគុណលោកប៉ែបណ្ណានេះជាសំណួរដែលមានសារៈសំខាន់ជាទូទៅបន្ទាប់ពីយើងបានពង្រាយសហការីរបស់យើងចំនួនជិត200នាក់ដើម្បីតាមដានសង្កេតការបាតុកម្មដោយសន្តិវិធីព្រឹកមិញនេះយើងសង្កេតឃើញថាចំពោះដំណើរការទូទៅក្នុងការធ្វើបាតុកម្មដោយសន្តិវិធីដែលធ្វើនៅក្នុងទីលានប្រជាធិបតេយ្យនៅក្នុងរាជធានីភ្នំពេញផ្ទាល់ហ្នឹងគឺជាដំណើរការមួយដែលគួរសាទរជាដំណើរការមួយដែលទទួលយកបានត្រង់ថាប្រជាពលរដ្ឋគាត់បានចូលរួមនៅក្នុងបាតុកម្មដោយសន្តិវិធីនេះហើយបានបញ្ចេញយោបល់បានស្ដាប់សារនយោបាយពីគណៈបកដែលដឹកនាំបាតុកម្មរបស់គេដោយស្រួលបួលហើយក៏មានការជួយសម្របសម្រួលធ្វើចរាចរណ៍ពីអាជ្ញាធររដ្ឋដើម្បីឲ្យដំណើរការនេះបានដំណើរការដោយរលូនអញ្ចឹងទៅហើយក៏មានភាគីផ្សេងៗក៏មានការចូលរួមជាពិសេសគឺខាងសង្គមស៊ីវិលនេះគឺมันមានតែខាងក្រមអ្នកសង្កេតការយើងដើម្បីឃ្លាំមើលដំណើរការបាតុកម្មដោយសន្តិវិធីនៅប៉ុណ្ណឹងទេគឺខាងសង្គមស៊ីវិលយើងមានតាំងពីក្រមគេហៅថាក្រមជួយសង្គ្រោះជាបន្ទាន់
first aid group នេះគឺដើម្បីជួយសង្គ្រោះក្រែងលោកមានជំងឺឈឺស្កាត់ឬក៏ខ្យល់កោផ្សេងពីបណ្ដាក្នុងចំណោមអ្នកបាតុករជាដើមហ្នឹងទៅដូច្នេះសរុបសេចក្តីទៅការវិយតម្លៃរបស់យើងអំពីការធ្វើបាតកម្មដោយសន្តិវិធីព្រឹកមិញនេះនៅភ្នំពេញគឺយើងចាត់ទុកថាជាព្រឹត្តិការណ៍មួយដែលទទួលយកបានហើយយើងចាត់ទុកថានេះជាកាយវិការគោរពសិទ្ធិមនុស្សរបស់រដ្ឋាភិបាលហើយមែនទេទៅក៏ប៉ុន្តែសង្គមស៊ីវិលយើងក៏សម្ដែងការខកចិត្តអំពីការរាំងស្ទះដល់ប្រជាពលរដ្ឋមួយចំនួនដែលគាត់បានខំមកចូលរួមធ្វើបាតកម្មដោយសន្តិវិធីក៏ប៉ុន្តែមួយចំនួនមិនបានមកចូលរួមទេដោយសារតែរាំងស្ទះដោយសារតែខាងអាជ្ញាធររដ្ឋបានត្រួតពិនិត្យមើលសន្តិសុខប្រដាប់អាវុធគ្រឿងផ្ទុះផ្សេងដល់ជាងខកខានពួកគាត់មិនបានចូលរួមអញ្ចឹងទៅបាទតកតងទៅនឹងអ្វីដែលលោកប៊ុនសាក់បានលើកអំបញ្ញមិញគឺការមានការឆែកឆេររដ្ឋមន្ត្រីសន្តិសុខសុវត្ថិភាពនៅតាមច្រកចូលនានាចូលមកក្នុងទីក្រុងភ្នំពេញជារៀងរាល់លើកអាជ្ញាធរតែងបានពន្យល់ថាកិច្ចការនេះគឺជាកិច្ចការការពារសុវត្ថិភាពដើម្បីឲ្យបាតុកម្មនឹងប្រព្រឹត្តទៅដោយគ្មានអំពើហិង្សាអ្វីទាំងអស់ឬក៏គ្មានហេតុការណ៍អ្វីកើតឡើងពីព្រោះសមត្ថកិច្ចតែងតែលើកថាបើសិនជាពួកគេមិនប្រយ័ត្នទេអាចនឹងមានហេតុការណ៍ណាមួយកើតឡើងធំធេងហ្នឹងគឺថាជាបន្ទុករបស់សមត្ថកិច្ចក៏ប៉ុន្តែអង្គការសិទ្ធិមនុស្សតែងតែមើលឃើញថាការឆែកឆេរហ្នឹងគឺជាការធ្វើឲ្យប៉ះពាល់សិទ្ធិសេរីភាពដើរហើររបស់ប្រជាពលរដ្ឋត្រង់ចំណុចនេះខ្ញុំសូមអញ្ជើញលោកប៊ុនសាក់ពន្យល់បន្តិចថាតើអាជ្ញាធរគួរធ្វើដូចម្ដេចទៅវិញដើម្បីការពារសន្តិសុខសុវត្ថិភាពផងហើយកុំឲ្យប៉ះពាល់សិទ្ធិប្រជាពលរដ្ឋយើងពីរឿងការពារសន្តិសុខការពារសណ្ដាប់ធ្នាប់សាធារណៈការពារជាតិនេះគឺជាកាតព្វកិច្ចរបស់រដ្ឋចឹងហើយមែនទែនទៅក៏ប៉ុន្តែយើងគួរតែចង់និយាយថាអញ្ចេះការដែលយើងការពាររៀបចំសណ្ដាប់ធ្នាប់នេះគឺថាយើងគួរធ្វើជាប្រចាំយើងគួរធ្វើជារាល់ថ្ងៃហើយក៏មិនចាំបាច់ធ្វើដោយមានលក្ខណៈសម្របសម្រួលចាំបាច់តែមានព្រឹត្តិការណ៍ជាតិឬក៏ថាបាតកម្មដោយសន្តិវិធីដែលមានទ្រង់ទ្រាយធំទាំងចាំបាច់ធ្វើអញ្ចឹងទេគឺថាគួរតែធ្វើជាប្រចាំដើម្បីឲ្យស្ថានភាពវាប្រកបដោយសន្តិភាពវាប្រកបដោយសេចក្តីសុខរាល់ថ្ងៃរួចហើយដល់ពេលប្រជាពលរដ្ឋគាត់ចង់ធ្វើបាតកម្មគឺគាត់អាចធ្វើបានដោយសន្តិសុខមានស្រាប់ដូច្នេះយើងគួរតែការពារនៅក្នុងលក្ខខណ្ឌមួយដែលប្រជាពលរដ្ឋគាត់អាចចូលរួមបាតកម្មបានដោយគ្មានការភ័យព្រួយបាទការឆែកឆេរកាលពីព្រឹកមិញដែលលោកប៊ុនសាក់បានលើកអំបញ្ញមិញហ្នឹងតើអាជ្ញាធរមានបានខាត់ខាំងរារាំងអ្នកដំណើរមិនឲ្យចូលក្រុងភ្នំពេញដែរឬទេដែលយើងទទួលស្គាល់ថាมันបានរារាំងទេក៏ប៉ុន្តែពិតជាបានបង្កលក្ខណៈឲ្យមានការយឺតយ៉ាវក្នុងការធ្វើដំណើរមកចូលរួមរបស់គាត់ឲ្យបានទាន់ពេលវេលាបាទផ្ទុយទៅវិញអ្វីដែលយើងសង្កេតឃើញនៅភ្នំពេញឃើញថាមានការដាក់ពង្រាយសមត្ថកិច្ចច្រើនដែរនៅជុំវិញទីលានប្រជាធិបតេយ្យក៏ប៉ុន្តែដូចជាគ្មានការរារាំងបិទផ្លូវធ្វើឲ្យរាំងស្ទះដល់អ្នកចូលរួមទេតែលោកសង្កេតឃើញអញ្ចឹងដែរមែនទេជាទូទៅនៅរាជធានីភ្នំពេញយើងដូចខ្ញុំបានជម្រាបខាងដើមគឺយើងទទួលយកបានស្ថានភាពហ្នឹងហើយយើងត្រូវតែនិយាយយុទ្ធធម៌ដែរក្នុងឋានៈជាអ្នកសង្កេតការណ៍អ្វីត្បិតតែមិនមែនជាអ្នកកាត់ក្តីក៏ប៉ុន្តែយ៉ាងហោចណាស់ក៏យើងយល់ឃើញថានៅភ្នំពេញយើងឃើញអាជ្ញាធរគាត់បានជួយបង្កលក្ខណៈជាពិសេសគឺសណ្ដាប់ធ្នាប់និងចរាចរណ៍នៅខាងក្រៅដើម្បីកុំឲ្យមានប៉ះពាល់ផ្នែកចរាចរណ៍ក៏ដូចជាអាចមានជនខិលខូចជាដើមចឹងទៅលោកប៊ុនសាក់កន្លងទៅនេះយើងឃើញថាអាជ្ញាធរតែងតែព្រមានហើយថាប្រសិនណាបើមានហេតុការណ៍ណាមួយកើតឡើងនៅក្នុងមហាបាតុកម្មហ្នឹងគឺអ្នកដឹកនាំបាតុកម្មហ្នឹងគឺត្រូវទទួលខុសត្រូវប៉ុន្តែខាងបកប្រឆាំងឬសង្គមស៊ីវិលវិញតែងតែបញ្យល់ថាមិនមែនជាការទទួលខុសត្រូវរបស់អ្នករៀបចំបាតុកម្មទេខ្ញុំសូមឲ្យលោកប៊ុនសាក់បញ្យល់ចំណុចហ្នឹងបន្តិចចំណុចនេះតាមផ្លូវច្បាប់វាពិតជាមិនមែនជាការទទួលខុសត្រូវរបស់អ្នករៀបចំបាតុកម្មមែនពីព្រោះថាអ្នកដែលធ្វើបាតុកម្មជាពិសេសគឺអ្នកដឹកនាំបាតុកម្មនោះគឺគេបានជូនដំណឹងគេបានដាក់លិខិតទៅអាជ្ញាធររដ្ឋហើយគេបានជម្រាបពីវត្ថុបំណងរបស់គេហើយថាគេទាមទារតម្លើងប្រាក់ខែគេទាមទារឲ្យមានអភិបាលកិច្ចល្អនៅក្នុងវិស័យយុទ្ធភ័ពនៅក្នុងវិស័យព្រៃឈើនៅក្នុងវិស័យជលផលឧទាហរណ៍អញ្ចឹងឬក៏នៅក្នុងការបោះឆ្នោតអញ្ចឹងដូច្នេះគេប្រាប់ពីគោលបំណងគេច្បាស់លាស់ដូច្នេះបើកាលណាមានអំពើហិង្សាផ្សេងដែលប្រឆាំងពីគោលបំណងហ្នឹងគឺជាតួនាទីរបស់រដ្ឋដែលផ្ដល់ការការពារដូច្នេះអាការការពារហ្នឹងគឺបើកាលណាវាមានអំពើហិង្សានៅក្នុងបាតុកម្មហ្នឹងគឺមិនមែនត្រូវទៅចាប់មេបាតុកម្មនោះទេគឺត្រូវទៅចាប់ឲ្យចៃចង្រៃដែលបានបង្កហិង្សាបង្កអំពើឧក្រិដ្ឋនៅក្នុងដំណើរការហ្នឹងចេញពីក្រមធ្វើបាតុកម្មដោយសន្តិវិធីហ្នឹងការការពារនេះមិនចាំបាច់តែការការពារអ្នកដែលមកពីខាងក្រៅទេទោះបីជាសមាជិកបាតុករណាមួយក៏ដោយបើសិនជាការដែលចូលរួមធ្វើបាតុកម្មហ្នឹងគេប្រាប់ថាគោលបំណងគឺសុំឲ្យបង្កើតយន្តការស៊ើបអង្កេតនៃភាពមិនប្រក្រតីនៃការបោះឆ្នោតឲ្យបានត្រឹមត្រូវហើយស្រាប់តែមានបាតុករណាមួយគាត់ច្រឡំ
ឬក៏គាត់និយាយសម័យថាគាត់វែងធៀបឲ្យគាត់ចឹងទៅគាត់ច្រឡំទៅគប់ដុំថ្មបែកក្បាលនរណាម្នាក់ឬក៏ទៅគប់ខបែកឬក៏ធ្វើដែលមិនគួរគប់បែកតាមផ្លូវច្បាប់អាជ្ញាធរត្រូវចូលទៅចាប់ជននឹងដកជននឹងចេញដើម្បីបង្កលក្ខណៈឲ្យអ្នកធ្វើបាតកម្មគេបន្តនីតិវិធីគេបន្តដំណើរការរបស់គេទៀតដល់ពេលដែលគេត្រូវបញ្ចប់ដោយសន្តិវិធីខ្ញុំសូមវិលទៅក្រោយបន្តិចព្រឹកមិញនេះនៅក្នុងទីលានប្រជាធិបតេយ្យដែលមានមនុស្សកកកុញច្រើនហ្នឹងឃើញថាមានបាតុករមួយចំនួនគាត់ដួលស្លាប់ដែរតើលោកអាចបញ្ជាក់ប្រាប់ទេថាមានប្រមាណអ្នកដែលបានដួលស្លាប់ហើយមូលហេតុអ្វីពិតប្រាកដដែលយោងតាមក្រុមការងារជួយសង្គ្រោះបន្ទាន់ First Aid Group នេះបានបញ្ជាក់ថាការដែលដួលសន្លប់នេះគឺមិនមានជាអំពើហិង្សាអ្វីទេគឺដោយសារតែមានមនុស្សច្រើនអ្នកកកហើយដែលយើងខាងសង្គមស៊ីវិលយល់ឃើញថាចំនួនអ្នកចូលរួមគឺដល់ទៅជាង 40,000 នាក់នោះដូច្នេះហើយបានជាមានបរិយាកាសមិនសូវល្អខ្លះប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរក៏ធ្វើឲ្យសន្លប់ហើយសន្លប់នោះគឺមាន2នាក់សរុបសេចក្តីទៅមូលហេតុគឺដោយសារតែបរិយាកាសមិនសូវល្អដោយសារមនុស្សច្រើនមិនមានជាអំពើហិង្សាអ្វីទេសូមអនុញ្ញាតបន្ថែមបន្តិចក្រៅពីដែលយើងបានជួយអ្នក2នាក់ហ្នឹងគឺអ្នកដែលគ្រាន់តែឈឺពោះវិលមុខបន្តិចបន្តួចគឺយើងជួយបានដល់ទៅជិត 10,000 នាក់នោះបាទបាទតកតងនឹងចំនួនមនុស្សចូលរួមមិញហ្នឹងលោកប៊ុនស័ក្តិបានលើកឡើងថាការវិតម្លៃរបស់ក្រុមការងាររបស់លោកមានប្រមាណជាជាង 40,000 នាក់បាទលោកសំរងស៊ីបានប្រកាសថាជាង 50,000 នាក់ហើយមានប្រភពខ្លះទៀតថាប្រហែលជាជាង 20,000 នាក់ខ្ញុំចង់ដឹងថាតើការវិតម្លៃរបស់ក្រុមការងារគណៈកម្មាធិការប្រព្រឹត្តកម្មហ្នឹងមានលក្ខណៈវិទ្យាសាស្ត្រគួរឲ្យទុកចិត្តប៉ុណ្ណាបាទសូមបញ្ជាក់ជូនថាយើងមិនមានជាលក្ខណៈបច្ចេកទេសបែបវិទ្យាសាស្ត្រប៉ុន្មានដែរទេក៏ប៉ុន្តែការដែលយើងធ្វើការស្ទង់ថាប្រមាណនេះហ្នឹងគឺដោយសារតែក្រុមសង្កេតការរបស់យើងគឺដូចបានជំរាបខាងដើមគឺមានដល់ទៅជិត200នាក់ហើយយើងបានដាក់គ្រប់ជុំវិញភូមិសាស្ត្រនៅសួនប្រជាធិបតេយ្យនេះគឺមុននឹងយើងធ្វើការវិយតម្លៃសរុបទៅគឺយើងបានសួរគ្នាយើងគ្រប់ជ្រុងទាំងអស់ហើយម្នាក់បានឆ្លើយមកភាគច្រើនគឺថា 40,000 50,000 50,000 ដូច្នេះហើយបានជាយើងយកជាការប៉ាន់ប្រមាណមកយើងថា 40,000 នាក់ជាងបាទនេះជាមធ្យោបាយនៃការវិយតម្លៃរបស់យើងបាទក្រោយការបោះឆ្នោតគឺជាលើកទី1ហើយដែលគណៈបកសង្គ្រោះជាតិបានរៀបចំមហាបាតុកម្មដើម្បីប្រឆាំងលទ្ធផលបោះឆ្នោតហើយទាមទារឲ្យមានដំណោះស្រាយក៏ប៉ុន្តែអ្វីដែលយើងសង្កេតឃើញតាំងពីដើមទីរហូតមកទល់ពេលនេះហ្នឹងគឺទោះបីជាមានការតវ៉ាក៏ប៉ុន្តែស្ថាប័នដែលមានសមត្ថកិច្ចដូចជាគជបដូចជាក្រមរក្សាធម្មនុញ្ញនៅតែបន្តដំណើរការនីតិវិធីរបស់ខ្លួនតែដដែលដូចជាស្អែកនេះត្រូវប្រកាសលទ្ធផលផ្លូវការក្នុងនាមជាអ្នកសង្កេតការនយោបាយម្នាក់ខ្ញុំសូមអញ្ជើញលោកស៊ុនប៊ុនស័ក្តិវិតម្លៃថាតើលោកស្រមៃឃើញយ៉ាងដូចម្ដេចទៅអនាគតនយោបាយប្រទេសកម្ពុជាយើងនៅអាណត្តិទី5នេះមួយជាច្បាប់បាទច្បាប់ត្រូវតែធ្វើតាមច្បាប់មួយទៀតបើសិនជាយើងមានច្បាប់ធ្វើតាមច្បាប់ត្រឹមត្រូវចឹងហើយក៏ដោយក៏ប៉ុន្តែបើសិនជាសង្គមយល់ឃើញថាមានភាពអយុត្តិធម៌នៅត្រង់ចំណុចណាមួយសង្គមភាគច្រើនឧទាហរណ៍ដូចជាសង្គមសឹងថាមកចំហៀងប្រទេសកម្ពុជាដែរដូច្នេះអាជ្ញាធររដ្ឋបច្ចុប្បន្នគួរតែពិចារណាទៅលើកង្វល់ទៅលើការទាមទាររបស់ប្រជាពលរដ្ឋផងដែរពីព្រោះថាការគ្រប់គ្រងរដ្ឋនេះគឺមិនមែនគ្រប់គ្រងដើម្បីនរណាទេគឺគ្រប់គ្រងដើម្បីរាស្ត្រដែលនៅក្នុងរដ្ឋអញ្ចឹងបើកាលណារដ្ឋមានការទាមទារចង់បានអ្វីមួយយ៉ាងអាជ្ញាធររដ្ឋគួរតែមានការពិចារណាទៅលើសេចក្តីត្រូវការទៅលើការទាមទាររបស់ប្រជាពលរដ្ឋដែរដូច្នេះសរុបសេចក្តីទៅខ្ញុំយល់ឃើញថាអាជ្ញាធររដ្ឋគួរតែមានមធ្យោបាយណាមួយថ្លឹងថ្លែងអំពីដំណើរការតាមនីតិវិធីច្បាប់និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដែរតែមើលទៅបាតុកម្មនឹងអាចមានឥទ្ធិពលទៅលើការសម្រេចចិត្តរបស់គណៈបកកណ្ដាលអំណាចឬក៏ស្ថាប័នដោះស្រាយបញ្ហាបោះឆ្នោតទេលោកប៊ុនស័ក្តិបាទអាចមានដែរបើកាលណាវាមានសន្ទុះនៃការទាមទាររាប់ពាន់រាប់ម៉ឺនយ៉ាងដូចនេះចង់មិនចង់វាមានឥទ្ធិពលកំសួលទៅបុកក្រអៅបេះដូងខួរក្បាលរបស់អ្នកដឹកនាំខ្មែរយើងឲ្យពិចារណាមើលសេចក្តីត្រូវការរបស់ពលរដ្ឋនេះដែលផ្នែកមួយនៃសង្គមដែលគេចង់បានគួរតែជាគេអាចមានឥទ្ធិពលទៅលើពួកគេដែរខ្ញុំសូមជូនជាការវិយតម្លៃខ្ពស់ផងដែរថាប្រជាពលរដ្ឋខ្មែរយើងបច្ចុប្បន្ននេះគឺមានការចេះដឹងអំពីកិច្ចការនយោបាយដែលមានន័យថាជាកិច្ចការគ្រប់គ្រងចាត់ចែងរដ្ឋនេះច្រើនជាងមុនឆ្ងាយណាស់បាទសូមអរគុណលោកស៊ូនប៊ុនស័ក្តិប្រធានលេខាធិការដ្ឋានគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ដែលបានផ្ដល់កិច្ចសម្ភាសដល់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះសូមអរគុណហើយនឹងសូមជម្រាបលាបាទសូមជម្រាបលាបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI
អរគុណបូណាចំពោះនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារីត្រីនេះមានអន្តរាគមន៍ពីសេងឌីណាជំរាបសួរឌីណាជំរាបសួររចនាឌីណាការបោះឆ្នោតជាតិនៅអូស្ត្រាលីបានបញ្ចប់ហើយកាលពីប៉ុន្មានម៉ោងមុននេះហើយបើតាមការប៉ាន់ស្មានជាបឋមគឺគណៈបកប្រឆាំងដែលជាអ្នកទទួលជោគជ័យក្នុងការបោះឆ្នោតក៏ប៉ុន្តែឌីណាមុននឹងនិយាយទៅដល់លទ្ធផលយើងចង់ធ្វើការចាប់អារម្មណ៍បន្តិចទៅលើអត្រាអ្នកចូលរួមបោះឆ្នោតពីព្រោះយើងសង្កេតឃើញថាតាំងពីដើមមកអត្រាអ្នកចេញទៅបោះឆ្នោតនៅអូស្ត្រាលីមិនដែលមានក្រោម 90% ទេដែលនេះជាអត្រាខ្ពស់បំផុតហើយជាពិសេសបើធៀបទៅនឹងបណ្ដាប្រទេសប្រជាធិបតេយ្យផ្សេងទៀតឌីណាតើហេតុអ្វីបានជាប្រជាពលរដ្ឋអូស្ត្រាលីតែងតែនាំគ្នាចេញទៅបោះឆ្នោតក្នុងអត្រាខ្ពស់បែបនេះបាទរចនាតាំងពីពិតទៅមូលហេតុមិនពិបាកយល់ទេនៅអូស្ត្រាលីប្រជាពលរដ្ឋចេញទៅបោះឆ្នោតច្រើនដោយសារតែច្បាប់តម្រូវថាអ្នកដែលគ្រប់អាយុត្រូវតែចេញទៅបោះឆ្នោតមានន័យថានៅអូស្ត្រាលីការបោះឆ្នោតមិនមែនត្រឹមតែជាសិទ្ធិទេក៏ប៉ុន្តែវាគឺជាកាតព្វកិច្ចដែលត្រូវបំពេញតាមច្បាប់អូស្ត្រាលីកំណត់ថាពលរដ្ឋណាដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅមានកាតព្វកិច្ចត្រូវតែទៅចុះឈ្មោះបោះឆ្នោតហើយដល់ថ្ងៃបោះឆ្នោតត្រូវតែនាំគ្នាចេញទៅបោះឆ្នោតហើយអ្នកណាដែលមិនចេញទៅបោះឆ្នោតហើយគ្មានមូលហេតុត្រឹមត្រូវគឺនឹងត្រូវទទួលការផាកពិន័យជាប្រាក់$20អូស្ត្រាលីគឺប្រហែលជា$18អាមេរិកអញ្ចឹងហើយបានជាអត្រាអ្នកចេញទៅបោះឆ្នោតនៅអូស្ត្រាលីតែងតែមានកម្រិតខ្ពស់រចនាចាឌីណាមែនតើតើការកំណត់ឲ្យពលរដ្ឋត្រូវចេញទៅបោះឆ្នោតបែបនេះមាននៅប្រទេសណាផ្សេងទៀតឬក៏មានតែនៅក្នុងប្រទេសអូស្ត្រាលីតែមួយទេបាទបើគិតមកទល់នឹងសប្តាហ៍ថ្ងៃហ្នឹងយើងឃើញថានៅទូទាំងពិភពលោកទាំងមូលមានប្រទេសទាំងអស់ជា20ដែលមានច្បាប់កំណត់ឲ្យពលរដ្ឋត្រូវតែចេញទៅបោះឆ្នោតក៏ប៉ុន្តែក្នុងចំណោមប្រទេសទាំងជា20ហ្នឹងមានជាងពាក់កណ្ដាលដែលគេលែងអនុវត្តច្បាប់ហ្នឹងទៀតហើយមានន័យថាកាតព្វកិច្ចចេញទៅបោះឆ្នោតនៅតែមានចែងក្នុងច្បាប់ក៏ប៉ុន្តែបើសិនជាពលរដ្ឋណាមិនទៅបោះឆ្នោតក៏អាជ្ញាធរគេមិនរករឿងអីដែរហើយសប្តាហ៍ថ្ងៃហ្នឹងប្រទេសដែលនៅបន្តអនុវត្តច្បាប់ស្តីពីការកំណត់កាតព្វកិច្ចឲ្យពលរដ្ឋចេញទៅបោះឆ្នោតហ្នឹងក្រៅពីអូស្ត្រាលីគឺនៅមានប្រទេសមួយចំនួនផ្សេងទៀតដូចជាប្រទេសសិង្ហបុរីប្រេស៊ីលអាហ្សង់ទីនជាដើមហើយគិតសរុបទាំងអស់ទៅមានប្រហែលជា10ប្រទេសនៅទូទាំងពិភពលោករចនាធម្មតាសិទ្ធិបោះឆ្នោតគឺជាសិទ្ធិជាមូលដ្ឋានក្នុងរបបប្រជាធិបតេយ្យក៏ប៉ុន្តែបើបង្ខំឲ្យប្រជាជនចេញទៅបោះឆ្នោតបែបហ្នឹងតើវាមិនផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យទៅហើយទេឌីណារចនាយើងឃើញថាចំពោះរឿងហ្នឹងគេឃើញមានតលហេកខុសៗគ្នាអ្នកដែលប្រឆាំងនឹងការបង្កើតច្បាប់បង្ខំឲ្យពលរដ្ឋចេញទៅបោះឆ្នោតគេយល់ថាវាគឺជាការផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យជាពិសេសវាគឺជាការរំលោភលើសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាជនក៏ប៉ុន្តែមានអ្នកខ្លះទៀតគេយល់ថាវាជារឿងល្អពីព្រោះថាវាអាចជំរុញឲ្យពលរដ្ឋចូលរួមនៅក្នុងជីវិតនយោបាយរបស់ប្រទេសជាតិហើយជាពិសេសកាលណាអ្នកចេញទៅបោះឆ្នោតមានអត្រាកាន់តែខ្ពស់វាធ្វើឲ្យសភានិងរដ្ឋាភិបាលក៏កាន់តែមានភាពស្របច្បាប់នឹងខ្ពស់ដែរក៏ប៉ុន្តែបើសិនជាយើងមើលទៅលើចំនួនប្រទេសដែលនៅបន្តអនុវត្តច្បាប់បង្ខំឲ្យពលរដ្ឋចេញទៅបោះឆ្នោតនៅសប្តាហ៍ថ្ងៃហ្នឹងយើងអាចសន្និដ្ឋានបានថាមតិភាគច្រើនគឺគេចង់ឲ្យការបោះឆ្នោតធ្វើឡើងទៅតាមគោលការណ៍ស្ម័គ្រចិត្តការបោះឆ្នោតគឺជាសិទ្ធិហើយមិនមែនជាកាតព្វកិច្ចរចនាចាឌីណាយើងត្រឡប់មកនិយាយពីរដ្ឋផលបោះឆ្នោតវិញបើតាមការប៉ាន់ស្មានជាបឋមគឺគណៈបកប្រឆាំងរបស់លោក Tony Abbott ដែលជាអ្នកទទួលជោគជ័យលើគណៈបករបស់លោក Kevin Rudd ហើយជោគជ័យនេះទៀតសោតគឺទទួលបានសម្លេងយ៉ាងច្រើនលើសលប់យើងចាំបានថាកាលពី6ឆ្នាំមុនលោក Kevin Rudd នឹងធ្លាប់ជាអ្នកនយោបាយដ៏មានប្រជាប្រិយភាពហើយបានទទួលជ័យជំនះយ៉ាងសន្ធឹកសន្ធាប់ក្នុងការបោះឆ្នោតជាតិឆ្នាំ2007ឌីណាតើមានបញ្ហាអ្វីក្នុងរយៈពេល6ឆ្នាំកន្លងទៅនឹងដែលធ្វើឲ្យលោក Kevin Rudd ត្រូវទទួលបរាជ័យយ៉ាងជូរចត់ក្នុងការបោះឆ្នោតថ្ងៃនេះបាទចំណាំបើសិនជាយើងពិនិត្យមើលជាទូទៅក្នុងរយៈពេលប្រហែលឆ្នាំកន្លងទៅនឹងយើងឃើញថានៅតាមបណ្ដាប្រទេសប្រជាធិបតេយ្យហើយដែលមានសេដ្ឋកិច្ចជឿនលឿនគណៈបកកណ្ដាលអំណាចច្រើនតែធ្លាក់ប្រជាប្រិយភាពក្នុងការបោះឆ្នោតដោយសារតែមានវិបត្តិសេដ្ឋកិច្ចអត់មានកំណើនហើយជាពិសេសប្រជាជនអត់មានការងារធ្វើច្រើនប្រជាជនក៏នាំគ្នាទម្លាក់ការទទួលខុសត្រូវលើរដ្ឋាភិបាលហើយក៏នាំគ្នាចង់ផ្លាស់ប្ដូរមេដឹកនាំថ្មីក៏ប៉ុន្តែនៅអូស្ត្រាលីយើងឃើញថាគណៈបកកណ្ដាលអំណាចបានចាត់ចែងបញ្ហាសេដ្ឋកិច្ចនឹងល្អគ្រាន់ដែរបើសិនជាយើងមើលទៅលើអត្រាកំណើនសេដ្ឋកិច្ចគឺនៅត្រេងមាសទី2ឆ្នាំ2013នេះមានរហូតដល់ទៅ2.6%ទាបជាង 3% ដែលជាអត្រាកំណើនជាមធ្យមក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយហ្នឹងក៏ប៉ុន្តែយ៉ាងណាក៏វាជាអត្រាកំណើនសេដ្ឋកិច្ចមួយខ្ពស់បើសិនជាយើងប្រៀបធៀបទៅនឹងប្រទេសមហាអំណាចសេដ្ឋកិច្ចផ្សេងទៀតហើយអត្រាអ្នកអត់ការងារធ្វើក៏ដូចគ្នាមានប្រហែលជា 5.5% ជាអត្រាមួយខ្ពស់ដែរក៏ប៉ុន្តែបើយើងធៀបទៅនឹងប្រទេសមហាអំណាចសេដ្ឋកិច្ចផ្សេងទៀតដូចជាអាមេរិកដែលមានជាង 7% ហើយតំបន់ចាយលុយអឺរ៉ូនេះវិញមានរហូតដល់ជាង 12% យើងឃើញថាអត្រាអ្នកអត់ការងារធ្វើនៅអូស្ត្រាលីក៏ហាក់ដូចជាមិនខ្ពស់ខ្លាំងប្រមាណដែរ
ដូច្នេះបញ្ហាសេដ្ឋកិច្ចគួរតែមិនមែនជាមូលហេតុចម្បងនៃបរាជ័យរបស់លោក Kevin Rudd ទេមូលហេតុចម្បងជានេះទៅទៀតគឺចំនួនផ្ទៃក្នុងបកកាលពីប្រហែលឆ្នាំចុងក្រោយនឹងឯងគឺរវាងក្រុមរបស់លោក Kevin Rudd មកខាងហើយមកខាងទៀតក្រុមរបស់លោកស្រី Juliette Gillard ដំបូងយើងឃើញថាលោកស្រី Gillard រៀបចំការបោះឆ្នោតដណ្ដើមតំណែងជាប្រធានបកនិងតំណែងនាយករដ្ឋមន្ត្រីពីលោក Kevin Rudd ហើយបន្តមកទៀតគឺខាងលោក Kevin Rudd វិញដែលមកទម្លាក់លោកស្រី Gillard ហើយដណ្ដើមយកតំណែងជានាយករដ្ឋមន្ត្រីនិងប្រធានបកនឹងមកវិញហើយយើងឃើញថាចំនួនដណ្ដើមអំណាចគ្នានៅខាងផ្ទៃក្នុងបកគឺវាជាមូលហេតុមួយដែលអាចធ្វើឲ្យប្រជាជនបាត់បង់ទំនុកចិត្តលើមេដឹកនាំបកក្នុងការគ្រប់គ្រងប្រទេសជាតិប្រជាជនគេអាចនាំគ្នាគិតថាបើត្រឹមតែនៅក្នុងបកគ្នាឯងគ្រប់គ្រងមិនបានល្អចោះទម្រាំតែប្រទេសជាតិមួយទាំងមូលតើដឹកនាំធ្វើម៉េចនឹងបានល្អអញ្ចឹងហើយបានជាយើងឃើញថាគណៈបកប្រឆាំងបានយកចំនួនផ្ទៃក្នុងបកហ្នឹងមកធ្វើជាចំណុចចម្បងមួយដើម្បីឲ្យវាប្រហារលើគណៈបកពលកររបស់លោក Kevin Rudd កាលពីក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតកន្លងទៅនឹងរចនាចាអរគុណឌីណាសម្រាប់បទអន្តរាគមន៍នៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនារីត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំង AFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.orfi.fr បទយកកាបន្ទាប់ពីអវត្តមានមួយរយៈពេលវែងចំណងស្នេហាជាតិរបស់ប្រជាជនខ្មែរបានងើបឡើងវិញហើយងើបឡើងនៅពេលពួកគាត់ចូលរួមមហាបាតុកម្មដែលរៀបចំដោយគណៈបកសង្គ្រោះជាតិកាលពីព្រឹកមិញការចូលរួមរបស់ប្រជាពលរដ្ឋតាមបណ្ដាខេត្តនានាបើទោះបីជាមានការរំខានរបស់សមត្ថកិច្ចការចូលរួមរបស់ព្រះសង្ឃបើទោះបីជាមានព្រះរាជសង្ឃប្រកាសហាមមិនឲ្យចូលរួមនិងការចូលរួមរបស់ស្ត្រីបាតកោបើទោះបីជាមានកម្ដៅព្រះអាទិត្យក្តៅយ៉ាងណាក៏ដោយបានស្ដែងចេញយ៉ាងច្បាស់នៅទឹកចិត្តស្នេហាជាតិរបស់ពួកគេតើចំណងនៃការស្នេហាជាតិរបស់ប្រជាជនខ្មែរពិតជាងើបឡើងមែនឬយ៉ាងណាសូមអញ្ជើញស្ដាប់បទយូកាដែលរៀបចំជូនដោយសៀនវឌ្ឍនាដូចតទៅអត់មានបីកាយទេទោះបីថារត់ក្រោកខ្ញុំក៏ចូលក្នុងកណ្ដោរត់ក្រោកបើសិនទៅបាញ់រះក៏ខ្ញុំមានដើរចូលខ្ញុំអត់ខ្លាចលះបង់អាយុជីវិតដោយសារជាតិនេះជាសម្ដីដ៏អង្អាចរបស់លោកសៅស៊ីថាបាតកោម្នាក់ដែលមានសាក់យ័ន្តពេញផ្ទៃមុខនិងដៃមកពីខេត្តកំពង់ចាមលោកស៊ីថាបញ្ជាក់ថាលោកពិតជាមិនខ្លាចនឹងសេចក្តីស្លាប់មែនហើយហេតុផលដែលធ្វើឲ្យលោកមិនខ្លាចការស្លាប់នេះគឺមានតែមួយគត់គឺដើម្បីជាតិខ្ញុំច្បាស់ហើយថាហ៊ានដើរចូលបើសិនជាមានគ្រាប់រះមែនបងខ្ញុំហ៊ានហេតុអីបងដើម្បីជាតិវាមិនឲ្យប្រជាពលរដ្ឋខ្ញុំស្លាប់ដោយសារការគេបំលុបពៀននឹងធ្វើឃាតដោយអត់មានយុត្តិធម៌ទេទោះបីជាមានព្រះរាជសង្ឃប្រកាសពីសំណាក់សម្ដេចសង្ឃទាំងពីរគណៈកាលពីថ្ងៃប្រហ័សទី5កញ្ញាមិនឲ្យព្រះសង្ឃចូលរួមមហាបាតុកម្មក៏ដោយក៏មានព្រះសង្ឃមិនតិចជាង200អង្គទេដែលបានចូលរួមមហាបាតុកម្មនៅព្រឹកថ្ងៃទី7កញ្ញានេះទើបតែចុះពីរមាក់កង់3ក្រងដោយស្បង់ជីពពណ៌លឿងចាស់និងព្រះហស្ថម្ខាងកាន់ថង់យាមផងនោះព្រះដេចគុណមួយព្រះអង្គព្រះនាមម៉ៅសារិនមានពុទ្ធដីកាថាព្រះអង្គមិនមានការភ័យខ្លាចអ្វីនោះឡើយក្នុងការចូលរួមមហាបាតុកម្មនេះបើទោះបីជាមានព្រះរាជសង្ឃប្រកាសមិនឲ្យចូលរួមក៏ដោយចិត្តស្មោះដល់បរិសុទ្ធរបស់ព្រះសង្ឃដែលគង់សឹងមិនចេះក៏ទៅធ្វើការរើបំរាស់សម្បីខាងគណៈសង្ឃលោកក៏មានសិទ្ធិកាន់គណៈបកកាន់អំណាចដែរអញ្ចឹងខាងពុទ្ធណាក៏មានសិទ្ធិរើបំរាស់ក្នុងការលក្ខណៈជាតិសង្កត់ដូចជាមិនឲ្យព្រះសង្ឃបញ្ចេញមតិមិនឲ្យព្រះសង្ឃចូលរួមមហាបាតុកម្មជាដើមបើអញ្ចឹងចាំបាច់មានធ្វើការបោះឆ្នោតទៅអីអញ្ចឹងចំណុចហ្នឹងពុទ្ធណាក៏សុខចិត្តយ៉ាងណាទៅឲ្យតែបានមកចូលរួមសម្បីតែអត់មានគាត់នៅក៏សុខចិត្តមកដែរព្រះដេចគុណម៉ៅសារិនបន្តថាប្រសិនបើយើងនៅតែប្រងើយកន្តើយនឹងការជិះជាន់ពីសំណាក់អ្នកមានអំណាចនោះប្រទេសយើងនឹងមិនអាចរីកចម្រើនទៅមុខបានឡើយហើយបើសិនបើយើងនៅតែខ្លាចគេមិនមានការរើបំរាស់នៅតែខ្លាចគេសុទ្ធគឺថាប្រទេសយើងនឹងអាចរកដុនដាបរហូតជាពិសេសវត្តមាននោះគឺគេគៀបសង្កត់តាំងពីថ្ងៃមកថ្ងៃបោះឆ្នោតមួយថ្ងៃហើយមុនថ្ងៃបោះឆ្នោតក្រោយថ្ងៃបោះឆ្នោតមួយថ្ងៃហើយមួយថ្ងៃទៀតគឺមានការចុះមកគៀបប៉ុន្តែធ្វើមិនចេញដោយសារពុទ្ធបរិស័ទច្រើនហើយនេះហើយវត្តមាននោះគឺគេគៀបសង្កត់មែនទេអាចបញ្ជាក់បានទេដូចគាត់ថាគេគៀបសង្កត់បែបណាគេចូលហ្នឹងគេចង់ចុះមកចាប់លើលោដែលលក្ខណៈថាមានសកម្មភាពខ្លាំងជាងគេប៉ុន្តែគឺមានពុទ្ធបរិស័ទជួយច្រើនអញ្ចឹងគេមិនអាចធ្វើឲ្យចេញថ្ងៃហ្នឹងគេនាំកងកម្លាំង
ចរាចរណ៍កកស្ទះនៅសងខាងផ្លូវក្បែរស្ពាននៀកខណៈដែលស្ត្រីម្នាក់កំពុងតែដេញចាប់កូនតូចមួយរូបអាយុប្រហែលជិត2ខួបដែលកំពុងតែដើរតេតៈជាមួយនំមួយកញ្ចប់នៅក្នុងដៃស្ត្រីជាម្ដាយមានឈ្មោះថាហៀងជាអ្នករស់នៅរាជធានីភ្នំពេញហើយការសម្រេចចិត្តចូលរួមមហាបាតុកម្មនេះត្រូវបានបងស្រីហៀងបញ្ជាក់ថាតាមពិតទៅខ្ញុំចង់មកដើម្បីចូលរួមជាគេហៅថាជាកម្លាំងមួយផ្នែកតែខ្ញុំចង់ផ្នែករកយុត្តិធម៌ការដែលយើងបានធ្វើរយៈមុនមកក៏មានផ្សេងៗដែលយើងបានទទួលខ្ញុំគិតថាមានការបាត់បង់កម្មការទៅតាមអន្តរកាយាល័យរបស់ស្ថាប័នផ្សេងៗណាដែលយើងឃើញមានទៅនៅវិញចរាយឬក៏នៅតាមឡានខេត្តផ្សេងៗហ្នឹងក្នុងនាមជាស្ត្រីម្នាក់ចឹងអត់មានការភ័យខ្លាចទេក្នុងការចូលរួមទេតាមពិតទៅខ្ញុំឮគេនិយាយដែរថាគេខ្លាចខ្ញុំតែខ្ញុំក៏គិតថាវាមិនមានអីគួរឲ្យខ្លាចទេព្រោះសម័យនេះហើយណានៅស្ពាននៀកវិញបាតុករនៅសងខាងស្ពានឈរពីមុខស្ពានផងទ្រាំពីលើស្ពានផងស្រែកហូរកញ្ជ្រៀវខ្ញៀវខ្ញាលាយលឹងសំណើចសើចក្អាកក្អាយចេញពីទឹកចិត្តស្រឡាញ់និងគាំទ្រគណៈបកនយោបាយរបស់ខ្លួនគ្មានឡើយការភ័យខ្លាចនិងតក់ស្លុតបើទោះបីជាមានការប្រមាថជីវិតពីសំណាក់មេឃុំមេភូមិមួយចំនួនមុនពេលដែលបាតុករចេញមកធ្វើបាតកម្មក៏ដោយមកពីខេត្តណាដែរខេត្តគុំឆ្នាំងគោលបំណងអីមកធ្វើបាតកម្មហ្នឹងដូរណាគេបំណងរកយុទ្ធធម៌ជំនឿជាតិបាទមានខ្លាចអីមកធ្វើបាតកម្មហ្នឹងបងដាក់កាយហើយមកតាំងពីពេលណាមកតាំងពីពេលណាតាំងមានមិនជួយផ្ទះគេទេបងចាំមកបាទហើយត្រង់នឹងនៅនឹងដល់ពេលណាដែរព្រោះគេធ្វើបាតកម្មរកយុទ្ធធម៌បានចាំមកទៅវិញរកយុទ្ធធម៌បានមិនទៅមានគេគម្រាមឯមុនមកហ្នឹងអត់មានទេបងណាគេមេឃុំថាម៉េចមេភូមិថាម៉េចគេថាបាយបើទៅពីចាក់ងាប់វិញគេទទួលខាងទៅឯងមេភូមិណាដែរមេភូមិណាដែរសុខគុំតឡាញបងសុខគុំតឡាញសុខគុំតឡាញគុំតឹងឈ្មោះគុំតឡាញខេត្តគុំឆ្នាំងឈ្មោះអីដែរឈ្មោះរួចទាំងថនបាទហើយមេឃុំមេភូមិដែលថាអញ្ចឹងឈ្មោះអីដែរឈ្មោះចាំមីមួយទៀតមួយស្តុបនៅប្រហែលជា7ជំហានប៉ុណ្ណោះពីយុវជនម៉ៅចន្ទថនបាតកោជាច្រើនអ្នកកំពុងតែស្រែកថាដូរចេញទៅការដូរនេះដែរគឺគ្មានអ្វីក្រៅពីការទាមទារឲ្យដូរមេដឹកនាំនោះឡើយចំពោះប្រជាជនខ្មែរពីមុនយើងអាចនិយាយបានថាមានតែអំណាចនិងការខ្លាចអំណាចប៉ុណ្ណោះប៉ុន្តែខ្មែរបច្ចុប្បន្នវិញយើងសង្កេតឃើញថាលែងមានទៀតហើយការខ្លាចអំណាចផ្ទុយទៅវិញយើងមានអំណាចនិងឆន្ទៈនៅពេលនេះបើទោះបីជាមានអំណាចក៏ដោយក៏មិនអាចរុញប្រជាពលរដ្ឋខ្មែរវឹងដូចពីមុនបានដែរពីព្រោះថាជនទល់ឆន្ទៈបានទល់ប្រជាជនខ្មែរជាប់ទៅហើយព្រះដេចគុណមួយអង្គនិមន្តមកពីវត្តឋានបានសម្ដែងឆន្ទៈរបស់ព្រះអង្គមកចូលរួមមហាបាតកម្មនេះដោយមិនភ័យខ្លាចនឹងអំណាចព្រះរាជសង្ឃប្រកាសបន្តិចឡើយតាមអាត្មាគិតអាត្មាថាសម្ដេចបានប្រកាសពីព្រោះក៏សពទូទាំងប្រទេសក៏ដូចជាអាត្មាផ្ទាល់ចង់បានសិទ្ធិសេរីភាពបើសិនអាត្មាគោរពតាមសម្បការបស់តែចង់អញ្ចឹងឆន្ទៈដែលអាត្មាមានដែលអាត្មាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនោះវាធ្វើឲ្យបាត់បង់សម្លេងឆ្នោតរបស់អាត្មាតែគុណអត់ខ្លាចគេផ្សឹកឬក៏គេដេញចេញពីគាត់ទេតែគុណរឿងហ្នឹងគឺអាត្មាខ្លាចទេព្រោះជាសិទ្ធិសេរីភាពរបស់អាត្មាបាទអាត្មាមិនចេញមកអញ្ចឹងការគិតគាត់ក៏នៅចំនួនដូចខ្ញុំដឹងថាទូទាំងប្រទេសបើសិនតែយើងមិនតស៊ូបើយើងមិនងើបឡើងយើងនៅតែឲ្យគេគៀបទាំងគាត់ដដែលអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយយើងមិនត្រូវភ្លេចទេថាមនុស្សគ្រប់គ្នាមានឆន្ទៈក៏ពិតមែនប៉ុន្តែឆន្ទៈនោះដែរអាចនឹងខុសគ្នាជាសក្ខីភាពប្រធានក្រុមយុវជនឈានមុខលោកម៉េចសីហាក៏បានសម្ដែងឆន្ទៈរបស់លោកក្នុងការប្រឆាំងមហាបាតកម្មនៅថ្ងៃនេះក្នុងនាមខ្ញុំជាអ្នកដឹកនាំយុវជនហ្នឹងក៏ខ្ញុំគិតថាមិនគ្រប់គ្រងដែរការដែលយើងធ្វើមហាបាតកម្មនេះយើងនិយាយជាក់ស្ដែងគឺជាដំណោះស្រាយចុងក្រោយបំផុតរបស់គណៈបកសង្គ្រោះជាតិហើយព្រោះគាត់បានដោះស្រាយទៅលើនីតិវិធីច្បាប់នៅរដ្ឋធម្មនុញ្ញហើយតែគាត់មិននៅតែមិនទទួលយកទៀតទោះបីគេដោះស្រាយគាត់យ៉ាងណាក៏ដោយគាត់បានដំណើរពោពីមួយទៅមួយរហូតដល់ការបើកកញ្ចប់កពីខេត្តមួយទៅខេត្តមួយហើយនឹងការដំណោះស្រាយនោះគឺគេដោះស្រាយឲ្យគាត់ហៅហើយសកម្មជនរបស់គាត់ក៏គាត់បានចូលមន្ត្រីគណៈបកគាត់បានចូលនឹងការដោះស្រាយនឹងដែរតែគាត់នៅតែមិនអស់ចិត្តនៅទាមទារដល់ដំណាក់កាលចុងក្រោយរបស់គាត់ទៀត
លោកសីហាជឿជាក់ថាប្រជាជនគឺជាអ្នកដើរតាមគោលនយោបាយប៉ុណ្ណោះហើយប្រជាជនមិនមែនជាអ្នកបម្រើនយោបាយនោះទេប៉ុន្តែគណៈបកមួយចំនួនបានយកប្រជាជនមកបម្រើផលប្រយោជន៍នយោបាយម្យ៉ាងវិញទៀតលោកសីហាក៏បានសង្កត់ធ្ងន់ថាប្រជាជនមិនគួរប្រងើយកន្តើយនឹងសារព័ត៌មានជាតិឬទូរទស្សន៍ជាតិហើយទទួលយកតែសារព័ត៌មានតាមអ៊ីនធឺណិតនោះទេពីព្រោះថាព័ត៌មានតាមអ៊ីនធឺណិតមួយចំនួនជាព័ត៌មានមិនប្រកបដោយវិជ្ជាជីវៈឡើយចឹងខ្ញុំគិតថានេះជាមធ្យោបាយរបស់ចំក្រោយរបស់គាត់ទាំងនោះហើយខ្ញុំគិតថាមិនគ្រប់គ្រងទេក្នុងការធ្វើបែបនេះពីព្រោះខ្ញុំគិតថាប្រជាពលរដ្ឋទាំងអស់ខ្ញុំនឹងនិយាយដដែលថាគាត់មិនបានយល់ពីច្បាប់រដ្ឋធម្មនុញ្ញឬច្បាប់នីតិច្បាប់ទូទៅទេហើយគាត់ជាអ្នកដើរតួម្នាក់ក្នុងការដើរតាមគោលនយោបាយអញ្ចឹងគាត់មិនមែនអ្នកបម្រើនយោបាយតែគណៈបក្សសង្គ្រោះជាតិមន្ត្រីគណៈបក្សសង្គ្រោះជាតិបានរុញច្រានឲ្យគាត់ទៅជាអ្នកបម្រើនយោបាយយកគាត់ធ្វើជាឧបករណ៍មួយដើម្បីទៅស្រែកទាមទារការតវ៉ាតែបើយើងនិយាយជាក់ស្ដែងថាប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់យល់ទេថាតើលទ្ធឆ្នោតរបស់ហ្នឹងប្រកក្តីមិនប្រកក្តីឬបញ្ហាកាលឡើងគាត់ដឹងទេគាត់ដឹងបានតិចតួចបំផុតហើយព័ត៌មានដែលគាត់ទទួលបានហ្នឹងគឺគាត់គ្រប់គ្រាន់ទេពីព្រោះគាត់ស្ដាប់ព័ត៌មានមួយចំនួនតាមប្រព័ន្ធអ៊ីនធឺណិតលោកសីហាប្រធានក្រុមយុវជនឈានមុខនេះដដែលបន្តថាហើយប្រព័ន្ធអ៊ីនធឺណិតហ្នឹងយើងកលែកមើលទៅគឺមនុស្សម្នាក់សារព័ត៌មានម្នាក់មនុស្សម្នាក់សារព័ត៌មានឧទាហរណ៍ដូច Facebook ចឹងអ្នកណានៅឃើញជាផុសអ្នកណាឃើញជាមិនផុសវិជាជីវៈក្នុងការផ្សេងសារព័ត៌មានគឺអត់គ្រប់គ្រាន់អញ្ចឹងបើសិនតែគាត់ជិះច្រើនគាត់ស្ដាប់ព័ត៌មានហ្នឹងគឺការបាត់បង់នៃព័ត៌មានដ៏ធំទូលំទូលាយនៅក្នុងសារព័ត៌មានជាតិបាត់ទៅហើយមួយទៀតគាត់ជាខ្លះគាត់ស្ដាប់ព័ត៌មានអសីសេរីហើយនឹងព័ត៌មាន VOA និង Cambodia Daily ដូចខ្ញុំពេញតយើងកន្លែងមើលព័ត៌មានទាំងអស់ហ្នឹងគឺលំអៀងទាំងអស់អញ្ចឹងដល់ពេលការស្ដាប់ព័ត៌មានរបស់គាត់ហ្នឹងធ្វើឲ្យបាត់បង់នៅព័ត៌មានសារព័ត៌មានជាតិរបស់បាត់ទៅហើយអញ្ចឹងសម្រាប់ខ្ញុំគិតថាទង្វើនេះជាទង្វើខុសសម្រាប់ការធ្វើបែបនេះបាទជាការពិតណាស់ដែលថាប្រជាជនខ្មែរយើងអាចធ្វើអ្វីៗបានតាមឆន្ទៈរបស់ខ្លួនក៏ពិតមែនក៏ប៉ុន្តែយើងមិនត្រូវភ្លេចសួរខ្លួនឯងទេថាតើឆន្ទៈនេះត្រូវនឹងរបបនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមជាតិទាំងមូលនាពេលបច្ចុប្បន្នដែរឬទេចំណងស្នេហាជាតិអាចងើបឡើងពីក្នុងខ្លួនរបស់យើងក៏ពិតមែនក៏ប៉ុន្តែយើងមិនត្រូវបណ្ដោយឲ្យចំណងស្នេហាជាតិមួយនេះបង្កឲ្យមានចំណុចអវិជ្ជមានក្នុងសង្គមដូចជាអំពើហិង្សាការមិនគោរពសាសនាឬការគាំទ្រផ្កាប់មុខទៅលើបកនយោបាយណាមួយនោះឡើយព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visual បារាំង AFEលោកនាងតែបានស្ដាប់នីតិបទយកការរបស់សឿនវឌ្ឍនាអំពីការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងមហាបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិកាលពីព្រឹកមិញបង្ហាញឲ្យឃើញពីចំណងស្នេហាជាតិរបស់ប្រជាជនខ្មែរបានងើបឡើងវិញអរគុណវឌ្ឍនារៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី13សូមអញ្ជើញលោកនាងសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅRadio France Internationale présente Comment vont les affaires? Mérien ទី13នៅទីកន្លែងរបស់អ្នកយកការងារទៅធ្វើជាបន្តParachem បានប្រគល់ការផលិតទំនិញរបស់គេចំនួន3មុខទៅឲ្យក្រុមហ៊ុន Duperron អ្នកយកការងារទៅធ្វើជាបន្តបារាំងហៅថា Sous-traitantដែលជាមន្ទីរពិសោធន៍គ្រឿងផ្សំថ្នាំមួយ Catherine Leblanc មានភារកិច្ចទៅត្រួតពិនិត្យរៀងរាល់ខែព្រោះថានាងជាអ្នកជីវសាស្ត្រអ្នករកឃើញក្បួនស័ក្តិសិទ្ធិសម្រាប់ផ្សំថ្នាំ Parachem មុនគេដូច្នេះក៏ជាអ្នកទទួលខុសត្រូវមួយដែរក្នុងការផលិតទំនិញ Parachem នៅថ្ងៃនោះលោកស្រី Leblanc បានស្នើខ្ញុំឲ្យទៅធ្វើការត្រួតពិនិត្យជាមួយលោកស្រីនៅមន្ទីរពិសោធន៍ Duperron Où se trouve le laboratoire Duperron? À Massy. C'est dans le sud de Paris. Par l'autoroute, c'est à 30 minutes s'il n'y a pas trop de circulation. Vous avez combien de laboratoires sous-traitants? 3? Pourquoi 3? Parce que vous avez 3 produits dans votre gamme. Oui, bien sûr. Mais nous n'avons qu'un seul sous-traitant.
Il est équipé pour produire toute notre gamme et c'est plus facile de traiter avec un seul sous-traitant. Vous avez toujours traité avec du Perron? Oh oui, nous le connaissons depuis le début de la création de Paragem. Mais pourquoi sous-traitez-vous la production? Pour réduire nos investissements. Vous comprenez, Daniel, quand nous avons créé Paragem, nous avons dû limiter nos dépenses. On a emprunté de l'argent seulement pour les structures administratives et commerciales, mais pas pour la production. ទាំងអស់នេះបណ្ដាលឲ្យខ្ញុំនឹកដោយស្រពេចស្រពិលទៅដល់ការហាត់រៀនរបៀបគ្រប់គ្រងផ្នែកខាងពាណិជ្ជកម្មដែលខ្ញុំធ្លាប់បានរៀនការផ្ដល់ការងារទៅឲ្យអ្នកទទួលធ្វើជាបន្តបារាំងហៅថា sous-traitance ជាមធ្យោបាយមួយដ៏ប្រសើរដើម្បីកម្រិតចំណាយកុំឲ្យជ្រុលហួសហេតុពេកដូចជាការទិញគ្រឿងម៉ាស៊ីនឬក៏អគារផ្សេងៗដើម្បីផលិតទំនិញនៅពេលចូលទៅដល់មន្ទីរពិសោធន៍ភ្លាមខ្ញុំហាក់ដូចជាដឹងខ្លួនជាមុនថាមានរឿងអ្វីមួយមិនស្រួលហើយ Ah Madame Leblanc, vous tombez mal. Ah bon, pourquoi? Nous avons une coupure de courant et en plus une panne de générateur. Une coupure de courant? Une panne de générateur? ខ្ញុំក៏បានចាប់សង្ស័យអំពីប្រសិទ្ធភាពនៃមន្ទីរពិសោធន៍ឌីប៉េរ៉ុងឧបមាដូចជាគ្រោះថ្នាក់ដាច់ចរន្តអគ្គិសនីឬក៏ម៉ាស៊ីនផ្ដល់ភ្លើងខូចអាចកើតមានឡើងមែនមិនដឹងជាមន្ទីរពិសោធន៍នេះកើតហេតុចលាចលយ៉ាងណាទេ Dans 20 minutes, tout est en ordre. Bon, eh bien, je fais visiter le laboratoire à Daniel, notre stagiaire. Bien, bien, je vous laisse. Vous me suivez, Daniel? Alors ici, vous avez la ligne de production entièrement automatisée. Oh, très impressionnant. Oui, surtout quand ça marche. Et comment ça fonctionne? L'ordinateur là contrôle tout le processus de fabrication et commande toutes les machines. Ici par exemple, ces machines mélangent le principe actif à d'autres produits. Très intéressant. Bonjour mesdames. Bonjour Madame Leblanc. Alors, au chômage technique? ឥឡូវនេះយើងបានមកដល់បន្ទប់ធ្វើការមួយដែលកម្មការិនីខ្លះកំពុងតែស្រឡាំងកាំងមិនដឹងជាធ្វើអ្វីពីព្រោះគ្មានចរន្តអគ្គិសនីដោយពាក្យលោកស្រី Leblanc និយាយចំអកឲ្យថាជាភាពទំនេរបច្ចេកទេសភាសាបារាំងហៅថា chômage technique. Ici, c'est la salle réservée au conditionnement. Ah oui, l'emballage. Ah non, le conditionnement a lieu avant l'emballage. C'est-à-dire? Le conditionnement ici, c'est la mise en tube, c'est-à-dire la présentation du produit pour la vente. Ces dames contrôlent le conditionnement. Et l'emballage? L'emballage, nous l'utilisons pour transporter les produits.ខ្ញុំត្រូវតែទន្ទិញឲ្យចាំមាត់មែនតែននៅន័យខុសគ្នារវាងពាក្យបារាំងហៅថា conditionnement និង emballage conditionnement មានន័យថាការខ្ចប់ទំនិញក្នុងន័យបង្ហាញទំនិញសម្រាប់ដាក់លក់ចំណែកឯ emballage វិញគឺការរៀបចំដាក់ទំនិញទៅក្នុងហឹបក្រដាសគឺកាក់តុងដើម្បីដឹកជញ្ជូន Enfin, voici le magasin. Ici, on emballe les produits et on les prépare pour le transport. Et où est le stock? Oh, le stock est très réduit. Le laboratoire du Perron travaille sur commande. Ah oui? Oui, quand nous recevons la commande d'un client, nous la communiquons au laboratoire du Perron. Il la prépare dans les 48 heures. C'est le juste à temps. ការបង្ហាត់បង្រៀនរបៀបគ្រប់គ្រងសហគ្រាសក៏បន្តទៅទៀត ដើម្បីជៀសវាងកុំឲ្យចំណាយទៅលើការផ្ទុកទំនិញច្រើនហួសហេតុពេកក្រុមហ៊ុន ឌីប៉េរ៉ុង ផលិតតែទំនិញ Paragem ណាដែលគេត្រូវការតែប៉ុណ្ណោះគឺទាល់តែមានគេបង្គាប់បញ្ជាទទួលពេលនោះ
ម៉ាស៊ីនក៏បានចាប់ដើរឡើងវិញហើយលោកស្រី Leblanc ក៏ដើរតម្រង់ទៅបន្ទប់ផលិតទំនិញ Ah, Madame Leblanc. Désolé pour cet incident. Que s'est-il passé? Je ne sais pas exactement, mais j'ai demandé à mon technicien de maintenance de me faire un rapport. La production n'a pas souffert, j'espère. Je ne crois pas. Eh bien, nous allons le vérifier. Le vérifier ប្រែថាទៅត្រួតពិនិត្យវានោះជាអ្វីទៅអូមែនហើយទៅពិនិត្យអីវ៉ាន់គឺទំនិញថាតើមានការខូចខាតឬទេលើជំនួសពាក្យមួយឃ្លាដើម្បីជៀសវាងកុំឲ្យនិយាយច្រំដែលដូចនៅក្នុងឃ្លាខាងក្រោមនេះ Quand nous recevons la commande d'un client, nous la communiquons au laboratoire. Il la prépare dans les 48 heures. ក្នុងឃ្លានេះ la ជំនួស la commande. Vous me suivez, Daniel? ក្នុងឃ្លានេះមើលតំណាងលោកស្រី Leblanc ដូច្នេះឃើញថាសព្វនាមជាពាក្យបំពេញន័យក្នុងឃ្លាមួយបារាំងហៅថា pronom personnel complément d'objet direct មានសារៈសំខាន់ខ្លាំងណាស់ត្រឡប់មករឿងយើងវិញម្ដងបន្ទាប់ពីបានត្រួតពិនិត្យគុណភាពនៃទំនិញរួចស្រេចបាច់អស់ហើយលោកស្រី Leblanc សន្និដ្ឋានថាទំនិញគ្មានការខូចខាតអ្វីទេហើយក៏វិលត្រឡប់មកប៉ារីវិញនៅក្នុងការិយាល័យ Paragem លោកស្រីបានទទួលរបាយការណ៍មួយរបស់អ្នកទទួលខុសត្រូវខាងបច្ចេកទេសផ្ញើដោយសហគ្រាស Du Perron. Rapport sur l'arrêt de la production de ce jour. Les faits. Suite à une coupure de courant annoncée par EDF, le générateur électrique n'a pas fonctionné et a interrompu la production pendant 25 minutes. La qualité de la production n'a pas souffert de cet incident. Les causes. La panne est due à un fusible usagé, identifié et remplacé immédiatement. Les mesures proposées. Nous avons demandé une révision complète du générateur au fournisseur de cet appareil. Signé Roger Machinon, le responsable de la maintenance. Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំង Paragem ជាលើកដំបូងនៅក្នុងពិភពកិច្ចការជំនួញនៅសប្តាហ៍នោះសូមរងចាំស្គាល់កន្លែងជាទីតាំងនៃអ្នកយកកិច្ចការទៅធ្វើជាបន្តមួយរូបដែល Paragem បានប្រគល់ភារកិច្ចក្នុងការផលិតទំនិញរបស់គេ